បាទជំរាបសួរទស្សនិកជនដែលកំពុងទស្សនាព័ត៌មាន VOD ផ្សាយតាមទូរទស្សន៍អនឡាញជាទីមេត្រីមេតិការព័ត៌មានសម្រាប់ថ្ងៃពុធទី8ខែឧសភាឆ្នាំ2019នេះរួមមានអតីតមន្ត្រីបកប្រឆាំង5រូបជួបបំភ្លឺនៅតុលាការខេត្តបាត់ដំបងនៅថ្ងៃនេះនាយរដ្ឋមន្ត្រីឲ្យលើកម្ពស់ការចែករំលែកជួយជនងាយរងគ្រោះអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបានញត្តិដីធ្លីច្រើនជាងគេរួមទាំងព័ត៌មានមួយចំនួនទៀតនឹងជម្រាបជូនលោកអ្នករៀងទស្សនាជីវិតបន្តបន្តលំដាប់តទៅនេះខ្ញុំបាទញឹមសុខុនសូមជូនព័ត៌មានពុស្តាអតីតមន្ត្រីរបស់គណៈបក្សសង្គ្រោះជាតិ5រូបចូលបំភ្លឺនៅតុលាការសាលាដំបងខេត្តបាត់ដំបងនៅថ្ងៃនេះជុំវិញការចោទប្រកាន់ថាបានបំពានលើខ្លឹមសារសាលាដីកាតុលាការកំពូលដែលបានរំលាយគណៈបក្សសង្គ្រោះជាតិកាលពីចុងឆ្នាំ2017សូមទស្សនាសេចក្តីរាយការណ៍របស់លោកពេជ្រចម្រុងពីខេត្តបាត់ដំបងតាមការសាកសួររបស់លោកស៊ុនសុខេនដូចតទៅជម្រាបសួរលោកពេជ្រចម្រុងបាទបាទជម្រាបសួរលោកស៊ុនសុខេនដោយសារតែលោកនៅតាមដានស្ថានភាពជុំវិញការចូលបំភ្លឺរបស់អតីតសកម្មជនគណៈបក្សសង្គ្រោះជាតិនៅថ្ងៃនេះបាទលោកអាចរៀបរាប់ពីស្ថានភាពទូទៅជុំវិញសវនកម្មនៅព្រឹកនេះបានទេបាទនៅព្រឹកថ្ងៃពុធនេះដែរតុលាការខេត្តបាត់ដំបងបានកោះហៅនឹងសាកសួរមន្ត្រីគណៈបក្សប្រឆាំងចំនួន5រូបដោយ3រូបគាត់បានចូលបំភ្លឺនៅពេលព្រឹកហើយ2រូបទៀតគឺគាត់ចូលបំភ្លឺនៅពេលរសៀលបាទសម្រាប់ស្ថានភាពនៅពេលនេះគឺមានការចូលរួមអំពីមន្ត្រីសិទ្ធិមនុស្សមកពីអង្គការធំអង្គការលីកាដូក៏ដូចជាអង្គការសិទ្ធិជាតិផងដែរហើយក៏មានមន្ត្រីកម្លាំងចម្រុះសន្តិសុខដូចជាកងរាជអាវុធហត្ថហើយនឹងមន្ត្រីហើយនឹងមន្ត្រីដែលសេពាចរាចរណ៍បាទមន្ត្រីចរាចរណ៍គាត់បានមកជៀមការផងដែរហើយអ្នកគ្រប់គ្រងអ្នកដែលគ្រប់គ្រងអតីតមន្ត្រីគណៈបក្សសង្គ្រោះជាតិគឺមន្ត្រីបានអនុញ្ញាតឲ្យចូលទៅក្នុងនៅខាងមុខតុលាការទេគឺទីចាំងក៏នៅខាងជំនាញដើម្បីធ្វើការគ្រប់គ្រងពីចម្ងាយតែប៉ុណ្ណោះបាទហើយចំពោះមន្ត្រីបកប្រឆាំងដែលគាត់តែចូលរួមចូលឆ្លាតបំភ្លឺនៅថ្ងៃនេះគឺមានលោកតាន់តមនដែលជាអតីតចៅសង្កាត់វត្តគោលោកតំវងតារាដែលជាចៅសង្កាត់រងទី2នៃសង្កាត់អូម៉ាហើយនឹងលោករឿនកែមលោកផាន់រ៉េតនិងលោកសាំងប៊ុនម៉ៅដែលគាត់គឺជាអតីតចៅសង្កាត់រងទី1សង្កាត់ស្វាយប៉ោបាទតាមការឲ្យដឹងពីអ្នកដែលចូលបំភ្លឺនៅព្រឹកនេះហ្នឹងតើតុលាការបានចោទសួរពួកគាត់យ៉ាងណាខ្លះដែរបាទបាទនៅព្រឹកនេះបន្ទាប់ពីពួកគាត់បានចូលឆ្លើយបំភ្លឺនៅតុលាការខេត្តបាត់ដំបងគាត់ក៏បានឆ្លើយជាមួយអ្នកសារព័ត៌មានដែរដោយតុលាការបានលើកឡើងតដាទៀតអំពីការចោទប្រកាន់ពួកគាត់ថាបានធ្វើសកម្មភាពប៉ះពាល់ទៅដល់ស្ថានភាពរបស់តុលាការកំពូលហើយការចោទសួរនោះគឺផ្អែកទៅលើការចោទសួរទៅលើការបង្ខំការនឹងរូបភាពរបស់ពួកគាត់នៅលើបណ្ដាញសង្គម Facebook ហើយមួយទៀតគឺតុលាការគឺផ្អែកទៅលើវីដេអូដែលបង្ខំនៅតាមរយៈបណ្ដាញសង្គម Facebook របស់អតីតសង្កាត់អូចាកញ្ញាចន្ទរស្ដហើយនៅពេលហ្នឹងដែលពួកគេបានជួបជុំគ្នាហូបនំបញ្ចុកហើយតុលាការចាត់ទុកថានេះគឺជាការធ្វើសកម្មភាពមួយដែលទុយទៅនឹងតារការរបស់តុលាការកំពូលប៉ុន្តែពួកគាត់ចាត់ទុកថាជារួមពួកគាត់បានបង្ហាញការញៀនឆ្ងល់ចំពោះការចាប់ប្រកាន់នេះដែរដោយគាត់យល់ថាការចាប់ប្រកាន់នេះមានភាពច្បាស់លាស់ការចោទសួរមានភាពច្បាស់លាស់ហើយគាត់ចាត់ទុកថាសកម្មភាពរបស់តែពួកគាត់ធ្វើកន្លងមកដូចជាការបង្ហោះ Facebook ការសម្ដែងមតិនោះគឺជាការសម្ដែងមតិហើយការជួបជុំរបស់ពួកគាត់ការពីពេលកន្លងមកនោះគឺជាការជួបជុំគ្នារវាងប្រជាពលរដ្ឋមិនមានការចាត់តាំងហើយក៏មិនបំរើឲ្យគណៈបកនយោបាយណាមួយដែរហើយគាត់ចាត់ទុកថាគណៈបក្សប្រជាជាតិដែលបានរំលាយហើយនោះក៏មិនមានរចនាសម្ព័ន្ធហើយគាត់ក៏មិនធ្វើ
កម្មភាពនៅក្រោមរូបភាពនៃគណៈបកប្រជាជននោះឡើយបាទតើពួកគាត់នឹងធ្វើអ្វីបន្តទៀតបាទមកទល់ពេលនេះគឺថាមិនគាត់មិនទាន់បង្ហាញចំហណាមួយទេដោយសារតែពួកគាត់នៅរងចាំឲ្យតុលាការក៏ហៅនឹងសាកសួរមន្ត្រីប្រជាឆាំងផ្សេងទៀតដែលយើងដឹងហើយថាទាំងអស់មាន26រូបឥឡូវនៅថ្ងៃនេះគឺបានចូល5រូបគឺនៅសល់20អ្នកជាងទៀត21អ្នកដែលនឹងចូលឬបំភ្លឺនៅថ្ងៃបន្តបន្ទាប់ទៀតយ៉ាងណាក៏ដោយតាមការជួបសង្កេតជាមួយក្រុមមេធាវីកាសពីនៅក្នុងសំណុំរឿងនេះគឺលោកតាមសកុងគាត់បញ្ជាក់ថាតុលាការកំពុងតែស្វែងរកភស្តុតាងដែលអាចបង្កើតជាបទល្មើសប៉ុណ្ណោះហើយការសម្រេចចោទប្រកាន់ណាមួយនោះគឺវាទាល់តែមានការចោទប្រកាន់ជាផ្លូវការពីអัยការតុលាដំបងខេត្តបាត់ដំបងហើយពួកគាត់នឹងបង្ហាញចំហបន្តទៀតបើមិនមានការចោទប្រកាន់ជាផ្លូវការណាមួយបាទអរគុណច្រើនលោកពេជ្រចំរងបាទបាទលោកនាងជាទីមេត្រីព័ត៌មានមួយទៀតដែលដឹងថាក្នុងទិវាប្ររពតិវាកាកបាទក្រហមអន្តរជាតិនៅឆ្នាំនេះប្រមុខរដ្ឋាភិបាលអំពីវនីវឲ្យបន្តលើកកម្ពស់វប្បធម៌ចែករំលែកដើម្បីជួយដល់ជនងាយរងគ្រោះករណីនេះអ្នកខ្លំមើលជំរុញឲ្យរដ្ឋាភិបាលបង្កើតកម្មវិធីនយោបាយជួយអ្នកក្រីក្រផងដែរសូមទស្សនាព័ត៌មានរបស់ខ្ញុំបាទដូចតទៅលោកនាយរដ្ឋមន្ត្រីហ៊ុនសែនជំរុញលើកទឹកចិត្តដល់អ្នកមានទ្រព្យធនច្រើនចែករំលែកដល់ជនងាយរងគ្រោះឬក៏អ្នកក្រីក្រដើម្បីធានាពីសេចក្តីសុខក្នុងសង្គមក្នុងពិធីប្រពៃទិវាពិភពលោកកាកបាទក្រហមក្រោមប្រធានបទខ្ញុំស្រឡាញ់កាកបាទក្រហមកម្ពុជានៅរាជធានីភ្នំពេញដែលធ្វើឡើងនៅថ្ងៃនេះលោកហ៊ុនសែនថ្លែងថាសិល្បៈនៃការចែករំលែកជំរុញឲ្យប្រទេសជាតិមានសុខដុមរមនាតាំងពីអតីតកាលមកមេដឹកនាំរូបនេះអះអាងថាមុនឆ្នាំ1970សមិទ្ធផលជាតិដូចជាសាលារៀនជាដើមលោកថា 90% កើតចេញពីការចែករំលែករបស់សហគមន៍លោកបន្តថាបច្ចុប្បន្ន 50% ចេញពីរដ្ឋាភិបាលនិង 50% ទៀតចេញពីការចែករំលែកនេះលោកហ៊ុនសែនអំពាវនាវឲ្យចលនានេះជាសកម្មភាពថ្នាក់ជាតិតាមពាក្យស្លោកខាងលើនៅអ្វីដែលលោកហៅថាដើម្បីបន្តលើកកម្ពស់សិល្បៈចែករំលែកជួយដល់ពលរដ្ឋដែលងាយរងគ្រោះធានាដល់សុខដុមរមនាសង្គមតែកិនជាមួយនឹងសកម្មភាពមនុស្សធម៌ទាំងនេះខ្ញុំជឿជាក់ថាប្រជាពលរដ្ឋរបស់យើងអាចធ្វើបានទៅនឹងទ្រឹស្ដីមួយនេះហើយទ្រឹស្ដីមួយនេះវាអាចបង្កើតនៅភាពសុខដុមរមនារវាងអ្នកដែលមានលទ្ធភាពនិងរវាងអ្នកដែលគ្មានលទ្ធភាពដើម្បីឆ្លើយតបជាមួយនឹងតម្រូវការរបស់ប្រជាពលរដ្ឋរបស់យើងក្នុងទិវានេះដែរក្រុមហ៊ុនមួយចំនួនរួមទាំងមន្ត្រីរាជការផងបានចូលរួមឧបត្ថម្ភដល់កាកបាទក្រហមកម្ពុជាក្នុងនោះមានក្រុមហ៊ុន2គឺក្រុមហ៊ុន Nagaworld និងក្រុមហ៊ុនចិនញូញៀនដែលទទួលបានដីសម្បត្តិនៅខេត្តកោះកុងឧបត្ថម្ភប្រាក់1លានដុល្លារដូចគ្នាទៅកាកបាទក្រហមកម្ពុជាអ្នកវិភាគវ័យក្មេងកញ្ញាលីស្រីស្រស់បាននិយាយថាការចែករំលែកដើម្បីជួយអ្នកងាយរងគ្រោះដូចជាគ្រោះធម្មជាតិជាដើមកញ្ញាថាជាគុណធម៌ដ៏ប្រសើរនៅក្នុងសង្គមក៏ប៉ុន្តែថាបើច្បាប់មិនរឹងមាំអ្នកឧបត្ថម្ភមួយចំនួននឹងជ្រកក្រោមរូបភាពនេះទៅបំពេញសិទ្ធិអ្នកងាយរងគ្រោះកាន់តែធ្ងន់ជាងនេះទៅទៀតដើម្បីពង្រឹងមុខរបររបស់ពួកគេអ្នកវិភាគវ័យក្មេងរូបនេះបានផ្ដល់ជាយោបល់ថារដ្ឋាភិបាលគួរបង្កើតកម្មវិធីនយោបាយធ្វើយ៉ាងណាកុំឲ្យអ្នកមាននិងអ្នកក្រមានគម្លាតពីគ្នាឆ្ងាយពេកដើម្បីទប់ស្កាត់វិបត្តិសង្គម
ចឹងបើទៅអ្នកមានមានខ្លាំងទៅគាត់បរិច្ចាគទៅក៏ទៅជាអ្នកមានហ្នឹងមានគុណទៅលើអ្នកក្រនៅក្នុងប្រទេសហ្នឹងចឹងតាមពិតវាមិនមែនចឹងទេតាមពិតដោយសារតែភាពខ្វះខាតនៃគោលនយោបាយជាហេតុធ្វើឲ្យអ្នកក្រក្រខ្លាំងពេកចឹងហើយបានទៅជាវិយូអ្នកមានហាហ្នឹងជាអ្នកដែលជួយឬក៏អីចឹងទៅចឹងសង្គមមួយហ្នឹងគឺមិនមែនបង្កើតដើម្បីឲ្យអ្នកមានហ្នឹងមានគុណទៅលើអ្នកក្រទេបាទព្រោះយ៉ាងណាឲ្យស្ថានភាពនៃគម្លាតហ្នឹងកុំឲ្យវាខុសគ្នាខ្លាំងពេកតាមរបាយការណ៍ក្នុងឆ្នាំ2018កន្លងទៅកាកបាទក្រហមកម្ពុជាបានផ្ដល់អំណោយមនុស្សធម៌ដល់ប្រជាពលរដ្ឋរងគ្រោះនិងងាយរងគ្រោះបំផុតជាង130,000គ្រួសារជួយប្រជាពលរដ្ឋដែលទទួលសេវាកម្មមនុស្សធម៌ផ្សេងៗជាង100,000គ្រួសារនិងផ្ដល់ផ្ទះដល់ចាស់ជរាគ្មានទីពឹងនិងស្ត្រីមេម៉ាយកូនច្រើនបានចំនួន167ខ្នងផ្ទះបាទលោកនាងជាទីមេត្រីព័ត៌មានដាច់លលាយមួយទៀតឲ្យដឹងថាលោកនាយរដ្ឋមន្ត្រីហ៊ុនសែនស្នើទៅព្រះមហាក្សត្រឲ្យផ្ទេរតួនាទីរបស់អភិបាលខេត្តបន្ទាយមានជ័យលោកសួនបវរឲ្យទទួលការងារផ្សេងហើយតែងតាំងតំណែងអភិបាលរងមួយរូបឲ្យកាន់តំណែងនេះលិខិតលោកនាយរដ្ឋមន្ត្រីហ៊ុនសែនថ្វាយព្រះមហាក្សត្រនៅថ្ងៃនេះបានស្នើសុំផ្ទេរលោកសួនបវរពីអភិបាលខេត្តបន្ទាយមានជ័យឲ្យមកបម្រើការងារនៅក្រសួងមហាផ្ទៃដើម្បីទទួលភារកិច្ចថ្មីលោកក៏បានស្នើឲ្យតែងតាំងលោកអ៊ុំរាត្រីជាអភិបាលរងខេត្តនេះឲ្យទៅកាន់តួនាទីជាអភិបាលខេត្តវិញក្នុងលិខិតរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានមិនបានបញ្ជាក់ថាលោកសួនបវរមានចំណុចខ្សោយអ្វីនោះទេទើបផ្លាស់ប្ដូរតំណែងពីអភិបាលខេត្តនេះទោះជាយ៉ាងណាក្នុងលិខិតរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនមិនបានបញ្ជាក់ថាលោកសួនបវរមានចំណុចខ្សោយអ្វីបានជាផ្លាស់ប្ដូរតួនាទីនេះទេគ្រាន់តែបញ្ជាក់ថាការផ្លាស់ប្ដូរបែបនេះដើម្បីជាឱកាសប្ដូរការងារឲ្យបានប្រសើរតែប៉ុណ្ណោះបាទលោកនាងជាទីមេត្រីព័ត៌មានដាច់ដោយឡែកមួយទៀតឲ្យដឹងថាសមត្ថកិច្ចស្រុកត្រាំកក់ខេត្តតាកែវបានឃាត់ខ្លួនជនជាតិចិន2នាក់ដោយរងការចោទថាធ្វើសកម្មភាពប្លន់រថយន្ត2នាក់បើកបររថយន្តឈ្នួលម្នាក់ទិសដៅពីភ្នំពេញទៅកំពតអធិការរងស្រុកត្រាំកក់លោកស្វាយសេរីបានប្រាប់ VOD នៅថ្ងៃនេះថាសមត្ថកិច្ចបានឃាត់ខ្លួនជនជាតិចិន2នាក់នៅត្រង់ចំណុចផ្លូវបំបែកអង្គតសោមស្រុកត្រាំកក់ដោយសង្ស័យថាប្លន់រថយន្តអ្នករត់តាក់ស៊ីលោកបានបន្តថាសមត្ថកិច្ចកំពុងតែរៀបចំសំណុំរឿងបញ្ជូនជនជាតិចិនទាំងពីរនោះទៅស្នងការខេត្តករណីនេះប្លន់រថយន្តអ្នកបើករថយន្តឈ្នួលម្នាក់កាលពីយប់មិញផងដែររបាយការណ៍បច្ចុប្បន្នភាពធនាគារពិភពលោកបានចេញផ្សាយកាលពីថ្ងៃទី6ខែឧសភាបានបង្ហាញថាអ្នកដែលធ្វើដំណើរពីប្រទេសចិនមកកម្ពុជាក្នុងឆ្នាំ2018 25% ដែលរបាយការណ៍បញ្ជាក់ថាពួកគេមករកស៊ីនៅកម្ពុជាបាទលោកនាងជាទីមេត្រីតេតឹងចំនួនដីធ្លីឯនៅវិញឲ្យដឹងថាអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជាលោកស្រីរ៉ូណាស្មីតបានទទួលលិខិតស្នើសុំឲ្យជួយដោះស្រាយវិវាទដីធ្លីច្រើនក្នុងដំណើរទស្សនកិច្ចរបស់លោកស្រីមកកាន់កម្ពុជាលើកនេះរាយការណ៍បន្ថែមដោយលោកហ៊ុនសេរីវត្ត
នារីការពិសេសអង្គការសហប្រជាជាតិថ្លែងថាលោកស្រីទទួលបានញត្តិច្រើនពីប្រជាពលរដ្ឋមានចំនួនដីធ្លីទូទាំងប្រទេសហើយបានយកបញ្ហាទាំងនេះប្រាប់ទៅរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់លោកជាសុផារ៉ាបន្ទាប់ពីប្រជុំពិភាក្សាជាមួយនឹងរដ្ឋមន្ត្រីក្រសួងដែនដីលោកជាសុផារ៉ាកាលពីម្សិលមិញលោកស្រីរ៉ូណាស្មីតបានឲ្យ VOD ដឹងថាលោកស្រីបានលើកយកបញ្ហាចំនួនដីធ្លីជាច្រើនដែលរួមមានបញ្ហាស្មុគស្មាញនៃចំនួនដីធ្លីនៅក្នុងខេត្តកោះកុងនិងការផ្ដាល់បានកម្មសិទ្ធិដីធ្លីផងនោះដើម្បីពិភាក្សាជាមួយនឹងរដ្ឋមន្ត្រីក្រសួងដែនដី I mentioned the case in Kokong ខ្ញុំបានលើកឡើងករណីនៅកោះកុងហើយខ្ញុំនៅតែបន្តទទួលបានញត្តិជាច្រើនពីក្រុមផ្សេងគ្នាទៀតនៅក្នុងប្រទេសកម្ពុជាដើម្បីស្វែងរកដំណោះស្រាយដីហើយខ្ញុំបានរៀបរាប់ករណីនៅក្នុងខេត្តកោះកុងនិងភាពស្មុគស្មាញនៃស្ថានភាពនេះទីយ៉ាងណាលោកស្រីស្មីទទួលស្គាល់ថាក្រសួងមានការជឿនលឿនច្រើនក្នុងការដោះស្រាយបញ្ហានេះក្នុងសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងដែនដីកាលពីម្សិលមិញលោកជាសុផារ៉ាបានបញ្ជាក់ថារហូតមកដល់ពេលនេះក្រសួងបានដោះស្រាយបញ្ហាវិវាទដីធ្លីបានជាង 8,000 ករណីហើយនៅសល់ជាង 2,000 ករណីមិនទាន់ដោះស្រាយដោយព្យាយាមនឹងដោះស្រាយបន្តផងដែរប្រធានការិយាល័យផ្នែកអង្កេតនៃអង្គការការពារសិទ្ធិមនុស្សលីកាដូលោកអំសំអាតមានប្រសាសន៍ថាមូលហេតុដែលពលរដ្ឋតែងតែឡើងមកតវ៉ានៅក្រសួងគឺមកពីអស់ជំនឿទៅលើដំណោះស្រាយរបស់ថ្នាក់ក្រោមជាតិដែលលោកជំរញរដ្ឋត្រូវពង្រឹងអំណាចនិងយន្តការថ្នាក់ក្រោមជាតិឡើងវិញឲ្យបានខ្លាំង Yeah, I mentioned the case in Kokong and that I continue to receive many petitions from many different groups in Cambodia seeking resolution of the land and I mentioned with the minister the case in Kokong and the complexities of this situation.កាលពីដើមខែឧសភានេះក្រសួងដែនដីបានប្រកាសថាក្នុងរយៈពេល4ខែដើមឆ្នាំ2019ក្រសួងទទួលបណ្ដឹងចំនួនដីធ្លីបានជាង 10,000 បណ្ដឹងហើយភាគច្រើននៃបណ្ដឹងទាំងនោះត្រូវបានដោះស្រាយរួចរាល់ហើយខណៈបានចុះបញ្ជីដីធ្លីបាន 3/4 នៃចំនួនក្បាលដីសរុប 7 លានក្បាលដីនៅទូទាំងប្រទេសចាប់ពីដើមខែមករារហូតដល់ដំណាច់ខែមេសាកន្លងមកនេះបាទលោកនាងជាទីមេត្រីព័ត៌មានជាតិចុងក្រោយនៅពេលនេះឲ្យដឹងថាប្រធាននាយរដ្ឋបណ្ឌិតសភាកម្ពុជារបស់រដ្ឋាភិបាលលោកបណ្ឌិតសុកទូចត្រូវបានតុលាការកោះហៅឲ្យចូលទៅបំភ្លឺនៅចុងសប្តាហ៍នេះតាមបណ្ដឹងគណៈបកផ្នែកក្រោកដែលចោទពីបទកុបកម្មនិងជ្រៀតជ្រែកដោយខុសច្បាប់ក្នុងកិច្ចការបំពេញមុខងារសាធារណៈដោយការកោះចុះថ្ងៃទី2ឧសភាព្រះរាជអាជ្ញារងនៃអัยការអមសាលាដំបងរាជធានីភ្នំពេញលោកស្រីវីសក្តាលើកឡើងថាដោយការកោះនេះដើម្បីសាកសួរនិងស្ដាប់ចម្លើយតាមបណ្ដឹងរបស់លោកខែមស៊ីលេងភេទប្រុសអាយុ37ឆ្នាំជាអគ្គលេខាធិការរងគណៈបកផ្នែកក្រៅកាលពីឆ្នាំ2018គណៈបកផ្នែកក្រៅបានប្រកាសធ្វើយុទ្ធនាការប្រមូលស្នាមមេដៃដាក់ទៅក្រុមប្រឹក្សាធម្មនុញ្ញដើម្បីពិនិត្យសិទ្ធិសញ្ញាបំពេញបន្ថែមដែលគណៈបកនេះចាត់ទុកថាធ្វើឲ្យកម្ពុជាបាត់បង់ទឹកដីគណៈបកនេះបានចោទថាលោកសុកទូចរារាំងដល់ប្រវត្តិមិនឲ្យផ្ដិតស្នាមមេដៃនេះលោកសុកទូចបានសរសេរនៅលើ Facebook របស់លោកថាលោកនឹងចូលទៅបំភ្លឺតាមដីកាកោះរបស់តុលាការបាទលោកនាងជាទីមេត្រីព័ត៌មានជាតិនៅពេលនេះចប់តែប៉ុណ្ណេះបន្ទាប់ពីព័ត៌មានអន្តរជាតិលោកនាងនឹងបានទស្សនាបទវិភាគមួយដែលនិយាយអំពីកំណើនសេដ្ឋកិច្ចកម្ពុជាផ្ដល់ផលតិចតួចដល់អ្នករស់នៅឯជនបទដែលរងគ្រោះខ្លាំងបើបាត់បង់ EBA ព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកស៊ុនសុខេនយើងផ្ដើមព្រឹត្តិការណ៍អន្តរជាតិជាដំបូងនេះជាមួយនឹងពាក្យបណ្ដឹង
ដែលរដ្ឋាភិបាលម៉ាឡេស៊ីប្តឹងរឹបអូសសម្ភារៈពីអតីតនាយករដ្ឋមន្ត្រីនិងភរិយារបស់លោករដ្ឋាភិបាលម៉ាឡេស៊ីកាលពីថ្ងៃអង្គារបានប្តឹងរឹបអូសទ្រព្យសម្បត្តិរបស់អតីតនាយករដ្ឋមន្ត្រីលោកណាជីបរ៉ាហ្សាក់និងភរិយាដែលមានតម្លៃរហូតដល់$234,000,000តាមការចុះផ្សាយរបស់សារព័ត៌មាន The Straits Times រដ្ឋាភិបាលនៅនគរបាលម៉ាឡេស៊ីបានប្តឹងលោកណាជីបរ៉ាហ្សាក់និងភរិយាថាពួកគេទាំងពីរបានយកប្រាក់ពីគម្រោង One Malaysia Development Berhad ដើម្បីទិញសម្ភារៈប្រើប្រាស់ផ្ទាល់ខ្លួនសម្ភារៈទាំងនោះរួមមានគ្រឿងអលង្ការកាបូបនិងរថយន្តដែលមានតម្លៃថ្លៃថ្លៃជាដើមOne Malaysia Development Berhad ជាគម្រោងដែលបង្កើតឡើងដោយនាយករដ្ឋមន្ត្រីណាជីបរ៉ាហ្សាក់កាលពីឆ្នាំ2009ក្នុងគោលបំណងទាក់ទាញអ្នកវិនិយោគបរទេសឲ្យបណ្ដាក់ទុនរកស៊ីនៅម៉ាឡេស៊ីប៉ុន្តែគម្រោងនេះត្រូវបានគេរិះគន់ថាហុំព័ទ្ធដោយអំពើពុករលួយគណៈកម្មាធិការរដ្ឋសភាម៉ាឡេស៊ីបានរកឃើញថាមានភាពមិនប្រក្រតីជាច្រើនទាក់ទងនឹងប្រតិបត្តិការសាច់ប្រាក់ជាង$40,000,000ក្នុងគម្រោង One Malaysia Development Berhadនេះតកតងនឹងបញ្ហានេះក្រសួងយុតិធម៌អាមេរិកបានចោទប្រកាន់ថាលោកណាជីបរ៉ាហ្សាក់និងមន្ត្រីរបស់លោកត្រូវបានក្រុមហ៊ុនមួយឈ្មោះថាចូឡូវជួយសម្រួលឲ្យទឹកប្រាក់ដែលកេងប្រវ័ញ្ចពីគម្រោង One Malaysia Development Berhad មើលទៅដូចជាទឹកប្រាក់ដែលបានមកពីការប្រកបរបរដែលស្របច្បាប់តាមរយៈវិធីនេះទឹកប្រាក់ចំនួន$681,000,000ត្រូវបានដាក់ចូលក្នុងគណនីផ្ទាល់ខ្លួនរបស់លោកណាជីបរ៉ាហ្សាក់ទោះយ៉ាងណាក៏ដោយអតីតនាយករដ្ឋមន្ត្រីម៉ាឡេស៊ីលោកណាជីបរ៉ាហ្សាក់បានបដិសេធថាលោកមិនបានប្រព្រឹត្តដោយការចោទប្រកាន់ទាំងអស់នោះទេព័ត៌មានអន្តរជាតិចុងក្រោយនេះទាក់ទងនឹងក្រុមហ៊ុនអាកាសចររដ្ឋវៀតណាមគ្រោងទិញយន្តហោះបន្ថែមក្រុមហ៊ុនអាកាសចររដ្ឋវៀតណាមនឹងទិញយន្តហោះបន្ថែមទៀតចន្លោះពី50ទៅ75គ្រឿងនៅឆ្នាំ2025ខាងមុខនេះបើតាមការចុះផ្សាយរបស់សារព័ត៌មាន VN Express តាម VN Express ក្រុមហ៊ុនអាកាសចររដ្ឋវៀតណាម Vietnam Airlines នឹងចំណាយប្រាក់$74,000,000ដើម្បីទិញយន្តហោះទាំងនោះប្រភពដដែលបានដឹងថា Vietnam Airlines ពិចារណាយន្តហោះប្រភេទ Airbus A320 និង Boeing 737 MAX បច្ចុប្បន្នក្រុមហ៊ុន Vietnam Airlines មានយន្តហោះចំនួន94គ្រឿងដែលក្នុងនោះ26គ្រឿងនឹងត្រូវជួលឬលក់ចេញនៅឆ្នាំ2021តាមរបាយការណ៍របស់អាជ្ញាធរអាកាសចរស៊ីវិលវៀតណាមក្រុមហ៊ុន Vietnam Airlines កាលពីឆ្នាំ2018កន្លងទៅដឹកអ្នកដំណើរបានជិត22,000,000បាឡូននាងជាទីមេត្រីប្រទេសកម្ពុជាមានកំណើនសេដ្ឋកិច្ច 7% ទៅ 7.5% នៅឆ្នាំ2017និងឆ្នាំ2018អ្នកវិភាគបានកត់សម្គាល់ថាកំណើនសេដ្ឋកិច្ចនេះមានភាពល្អប្រសើរលើផ្នែកម៉ាក្រូសេដ្ឋកិច្ចក៏ប៉ុន្តែវាហាក់បានផ្ដល់ផលតិចតួចទៅលើផ្នែកមីក្រូសេដ្ឋកិច្ចដែលសំដៅដល់ការរីកចម្រើនសម្រាប់ប្រជាពលរដ្ឋក្រីក្រពួកគេបានមើលឃើញថាគម្លាតនៃភាពក្រីក្រនៅតែមានគម្លាតធំចំណែកឯពលរដ្ឋដែលងាយនឹងធ្លាក់ចុះចូលទៅក្នុងភាពក្រីក្រនោះគឺមានរហូតដល់ទៅ 21% លោកណប់វីនឹងពិនិត្យមើលអំពីការវិភាគរបស់អ្នកស្រាវជ្រាវនិងឃ្លាំមើលពីការអភិវឌ្ឍនៃប្រទេសកម្ពុជាហើយធ្វើសេចក្តីរាយការណ៍ជូនផងដែរពីក្តីបារម្ភរបស់អ្នកវិភាគទាំងនោះដែលថាក្រៅពីការទទួលបានផលតិចតួចពីកំណើនសេដ្ឋកិច្ចនេះពលរដ្ឋរស់នៅតាមទីជនបទនឹងទទួលរងផលប៉ះពាល់ធ្ងន់ធ្ងរបែបណាបើកម្ពុជាបាត់បង់ EBA សូមទស្សនាព័ត៌មានវិភាគដូចតទៅ
ធនាគារពិភពលោកបានបង្ហាញក្នុងរបាយការណ៍របស់ខ្លួនកាលពីដើមសប្តាហ៍នេះថាសេដ្ឋកិច្ចកម្ពុជាមានកំណើន 7.5% ក្នុងឆ្នាំ2018ធនាគារនេះបញ្ជាក់ថាកំណើននេះគឺល្អជាងការរំពឹងទុកដោយមានការជំរុញមួយផ្នែកធំពីការកើនយ៉ាងរហ័សនៃការនាំចេញនិងការបន្តលូតលាស់នៃវិស័យសំណង់អ្នកស្រាវជ្រាវផ្នែកជីវភាពប្រជាជនក្នុងប្រទេសកម្ពុជានៅសាកលវិទ្យាល័យក្នុងទីក្រុងឡុងប្រទេសអង់គ្លេស Lori Parkson ប្រាប់អ្នកយកព័ត៌មាន VOD ថាប្រជាជនភាគច្រើនគឺកំពុងតែរស់នៅជិតខ្សែបន្ទាត់ក្រីក្រហើយងាយរងគ្រោះពីវិបត្តិសេដ្ឋកិច្ចលោកលើកឡើងថាវិបត្តិបំណុលក៏ជាក្តីបារម្ភខ្លាំងក្នុងប្រទេសកម្ពុជាផងដែរជាលទ្ធផលនៃកត្តាទាំងនេះប្រជាជនកម្ពុជាជាច្រើនមិនអាចទទួលបានផលប្រយោជន៍ពីកំណើនសេដ្ឋកិច្ចរបស់ប្រទេសនេះដោយសារតែការទទួលខុសត្រូវរបស់គ្រួសារការបដិញ្ញាចិត្តចំពោះកសិកម្មនិងបំណុលដែលស្រូបយកផលប្រយោជន៍នៃឱកាសដែលផ្ដល់កំណើនដល់រឹងមាំរបស់កម្ពុជា Lori Parkson មានប្រសាសន៍ថាវិសមភាពនៅតែជាបញ្ហាដែលត្រូវដោះស្រាយបន្ទាន់លោកថាថ្មីបើស្ថិតិវិសមភាពផ្លូវការបង្ហាញពីវិសមភាពធ្លាក់ចុះជាទូទៅក៏ដោយក៏វាមិនអាចទុកចិត្តបាននៅក្នុងប្រទេសមួយដែលនៅតែត្រូវគ្របដណ្ដប់ដោយសេដ្ឋកិច្ចក្រៅផ្លូវការនិងកសិកម្មកាលពីចុងឆ្នាំ2018អង្គការអភិវឌ្ឍសហប្រជាជាតិ UNDP បានបង្ហាញក្នុងរបាយការណ៍របស់ខ្លួនថាពលរដ្ឋកម្ពុជា 35% រស់នៅក្រោមបន្ទាត់ភាពក្រីក្ររបាយការណ៍នេះប្រមាណថាពលរដ្ឋកម្ពុជា 21% គឺជាអ្នកដែលងាយរងគ្រោះនិងធ្លាក់ទៅក្នុងភាពក្រីក្រប្រសិនបើពួកគេទទួលរងនៅផលប៉ះពាល់ពីការធ្លាក់ខ្លួនឈឺឬបាត់បង់ការងារចំណែករបាយការណ៍រាជរដ្ឋាភិបាលកម្ពុជាវិញបង្ហាញថាភាពក្រីក្រក្នុងប្រទេសកម្ពុជាបានធ្លាក់ចុះមកនៅត្រឹម 13.5% នៅត្រឹមឆ្នាំ2014បើប្រៀបធៀបជាមួយនឹង 47.8% នៅក្នុងឆ្នាំ2007ប្រហែលជា 90% នៃអ្នករស់នៅក្រោមបន្ទាត់ភាពក្រីក្រគឺជាប្រជាជនដែលរស់នៅតាមទីជនបទអ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមលោកបណ្ឌិតមីនីមានប្រសាសន៍ថាការបែងចែកកំណើនសេដ្ឋកិច្ចទៅប្រជាពលរដ្ឋនៅតាមទីជនបទនៅតែជាចំណោទបញ្ហានៅឡើយលោកថាកត្តានេះធ្វើឲ្យគម្លាតនៃអ្នកមាននិងអ្នកក្រមានកម្រិតនៅតែធំហើយបើយើងមើលពីកម្រិតនៃសេដ្ឋកិច្ចមានពីរកម្រិតគឺកម្រិតសេដ្ឋកិច្ចថ្នាក់ជាតិហើយនិងសេដ្ឋកិច្ចនៅថ្នាក់ក្រោមជាតិបើបានន័យថាសំដៅទៅលើម៉ាក្រូសេដ្ឋកិច្ចហើយនិងមីក្រូមីក្រូសេដ្ឋកិច្ចបាទហើយយើងសប្តាហ៍នេះយើងឃើញថានៅទីដែលខាងម៉ាក្រូសេដ្ឋកិច្ចហ្នឹងដែលបានទទួលផលច្រើនពីការនាំចេញផលិតផលជាមានជាវិជ្ជាភ័ណ្ឌឬក្បូបស្បែកជើងនេះចេញទៅក្រៅយើងកំពុងតែជួបប្រទះបញ្ហានៅក្នុងក្រោមហ្នឹងគឺតាក់ទិនទៅនឹងរឿងទីគឺរឿងសំខាន់ទី1ការខ្វះនៅទីផ្សារផលិតផលកសិកម្មរបស់កសិករហើយនឹងរឿងទី2គឺរឿងការអជាពាក់លុយលោកបណ្ឌិតមាសនេះបន្តលើកឡើងថាការក្រន់តែរំលេចនៅភាពជោគជ័យនៃសេដ្ឋកិច្ចនៅថ្នាក់ជាតិហើយមិនបានពិនិត្យមើលនៅស្ថានភាពសេដ្ឋកិច្ចនៅថ្នាក់មូលដ្ឋានទេវានឹងធ្វើឲ្យប្រទេសមួយមានលក្ខណៈល្អប្រសើរតែលេខក៏ប៉ុន្តែស្ថានភាពរស់នៅរបស់ប្រជាពលរដ្ឋមិនមានសមធម៌ផ្នែកសេដ្ឋកិច្ចសមាគមនយោជកវិស័យកាត់ដេរនិងដេរស្បែកជើងហៅកាត់ថាជីម៉ាក់បានលើកឡើងថាវិស័យកាត់ដេរកម្ពុជាបានផ្ដល់ការងារដោយផ្ទាល់ដល់ប្រជាពលរដ្ឋប្រមាណជា
ាង700,000នាក់ដែលជាង 85% ជាស្ត្រីមកពីបណ្ដាខេត្តនិងជនបទហើយប្រជាពលរដ្ឋ2លានអ្នកដទៃផ្សេងទៀតទទួលផលដោយប្រយោលតាមប្រភពដដែលជារៀងរាល់ខែប្រាក់ខែជាង150លានដុល្លារអាមេរិកត្រូវចំណាយទៅលើកម្មករទាំងនេះក្នុងសេចក្តីប្រកាសព័ត៌មានរបស់ខ្លួននៅពេលថ្មីៗនេះសហភាពអឺរ៉ុបឲ្យដឹងថាកម្ពុជាបាននាំចេញទំនិញទៅកាន់ទីផ្សារអឺរ៉ុបមានតម្លៃដល់ទៅ4កណ្ដាក់សញ្ញា9000លានដុល្លារកាលពីឆ្នាំ2018ផលិតផលដែលកម្ពុជានាំចេញទៅទីផ្សារអឺរ៉ុបនោះរួមមានផលិតផលកាត់ដេរសម្លៀកបំពាក់បន្លែនិងម្ហូបអាហារនិងយានយន្តដែលមានទំហំដល់ទៅ 99% នៃទំនិញសរុបដែលកម្ពុជានាំចូលទៅទីផ្សារអន្តរជាតិមួយនេះហើយទំនិញមានតម្លៃដល់ទៅ4កណ្ដាក់សញ្ញា8000លានដុល្លារអាមេរិកសុទ្ធតែស្ថិតនៅក្រោមប្រព័ន្ធអនុគ្រោះពន្ធហៅកាត់ថា EBA ក្នុងរបាយការណ៍របស់ធនាគារពិភពលោកបានវាយតម្លៃថាប្រសិនជាប្រព័ន្ធអនុគ្រោះពន្ធហៅកាត់ថា EBA ត្រូវបានដកហូតពីកម្ពុជានោះវិស័យកាត់ដេរត្រូវប្រឈមនឹងការខាតបង់ជាង381លានដុល្លារស្បែកជើងប្រឈមនឹងការខាតបង់ជាង128លានដុល្លារខណៈដែលអង្គរដែលត្រូវបានអឺរ៉ុបចាប់ផ្ដើមយកពន្ធហើយនោះត្រូវខាតបង់ជាង144លានដុល្លារនៅពេលដែលអ្នកវិភាគមើលឃើញថាពលរដ្ឋនៅជនបទទទួលបានផលតិចតួចពីការរីកចម្រើនផ្នែកសេដ្ឋកិច្ចផ្ទុយទៅវិញពួកគេមើលឃើញហានិភ័យថាពលរដ្ឋក្រីក្រគឺជាអ្នកដែលនឹងទទួលរងផលប៉ះពាល់ធ្ងន់ជាងគេបើសិនជាកម្ពុជាបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធអ្នកសេដ្ឋកិច្ចជាន់ខ្ពស់ប្រចាំតំបន់អាស៊ីនៃ Pattern Macroeconomic លោក Miguel Chanco ប្រាប់ VOD តាមសារអេឡិចត្រូនិកថាការធ្លាក់ចុះនៃវិស័យកាត់ដេរសម្លៀកបំពាក់នឹងធ្វើឲ្យមានផលប៉ះពាល់ខ្លាំងដល់សហគមន៍ប្រជាពលរដ្ឋនៅតាមសហគមន៍ជនបទការបាត់បង់ការងារក្នុងផ្នែកនេះនឹងប៉ះពាល់ដល់លំហូរសាច់ប្រាក់ដែលកម្មករបានផ្ញើទៅកាន់សាច់ញាតិនៅតាមជនបទលោក Miguel Chanco បានជំរុញទៅរដ្ឋាភិបាលកម្ពុជាឲ្យផ្ដោតយកចិត្តទុកដាក់ទៅលើការវិនិយោគវិស័យអប់រំដើម្បីដោះស្រាយទាំងភាពក្រីក្រនិងវិសមភាពសង្គមនាយកគ្រប់គ្រងធនាគារពិភពលោកសម្រាប់ប្រទេសកម្ពុជាលោកស្រីអិនគូណាដូប្រាជាជំរុញឲ្យកម្ពុជាផ្ដោតការវិនិយោគលើប្រជាជនដើម្បីផ្ដល់ជាគ្រឹះសម្រាប់កំណើនសេដ្ឋកិច្ចរបស់កម្ពុជាយូរអង្វែងផតាងនានាបានរំលេចឲ្យឃើញថាការវិនិយោគទៅលើប្រជាជនមានសារៈសំខាន់ណាស់ដើម្បីជំរុញឲ្យមានវឌ្ឍនភាពសេដ្ឋកិច្ចនិងការអភិវឌ្ឍប្រកបដោយចីរភាពការវិនិយោគទៅលើប្រជាជននិងការកែលម្អគុណភាពនៃមូលធនមនុស្សរបស់កម្ពុជាគួរតែបន្តនៅជាស្នូលនៃសេចក្តីប្រាថ្នារបស់កម្ពុជាក្នុងការឈានទៅសម្រេចគោលដៅជាសេដ្ឋកិច្ចមានចំណូលមធ្យមខ្ពស់ត្រឹមឆ្នាំ2030ធនាគារពិភពលោកប្រមានថាភាពមិនប្រកបប្រជាដែលបន្តមានបានបង្កហានិភ័យខ្លាំងឡើងធនាគារនេះលើកឡើងថាលទ្ធភាពដែលកម្ពុជានឹងអាចបាត់បង់ភាពអនុគ្រោះនាំទំនិញចូលទីផ្សារអឺរ៉ុបដោយរួចពន្ធក្រោមប្រព័ន្ធអនុគ្រោះពន្ធ EBA ទំនងជានឹងអាចបន្ថយល្បឿននៃការនាំចេញពីកម្ពុជាទោះជាយ៉ាងណាធនាគារពិភពលោកជំរុញឲ្យមានការកែលម្អសមត្ថភាពប្រកួតប្រជែងឲ្យប្រសើរឡើងដោយថាវាគឺជាគន្លឹះសម្រាប់រក្សាសន្តិសុខកំណើនទៅថ្ងៃមុខបាទលោកនាងជាទីមេត្រីមុននឹងបញ្ចប់ព័ត៌មាននៅថ្ងៃនេះខ្ញុំបាទសូមសង្ខេបព័ត៌មានឡើងវិញ
អតីតមន្ត្រីគណៈបក្សសង្គ្រោះជាតិ5រូបបានចូលបំភ្លឺនៅសាលាដំបងខេត្តបាត់ដំបងនៅថ្ងៃនេះជុំវិញការចាត់ប្រកាន់ថាបានបំពានលើខ្លឹមសារសាលិកាតុលាការកំពូលដែលតុលាការកំពូលបានប្រកាសរំលាយគណៈបក្សសង្គ្រោះជាតិកាលពីចុងឆ្នាំ2017នៅក្នុងទិវាប្រារព្ធទិវាកាកបាទក្រហមអន្តរជាតិនៅឆ្នាំនេះប្រមុខរដ្ឋាភិបាលអំពីវនីវឲ្យបន្តលើកកម្ពស់វប្បធម៌ចែករំលែកដើម្បីជួយដល់អ្នកដែលងាយរងគ្រោះករណីនេះអ្នកឃ្លាំមើលជំរុញឲ្យរដ្ឋាភិបាលបង្កើតកម្មវិធីនយោបាយជួយដល់អ្នកងាយរងគ្រោះផងដែរលោកនាយរដ្ឋមន្ត្រីហ៊ុនសែនស្នើទៅព្រះមហាក្សត្រឲ្យផ្ទេរតួនាទីអភិបាលខេត្តបន្ទាយមានជ័យលោកសួនបវរឲ្យទទួលការងារផ្សេងហើយតែងតាំងអភិបាលរងជំនួសវិញលិខិតរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនដែលផ្ញើទៅព្រះមហាក្សត្រនៅថ្ងៃនេះបានស្នើសុំផ្ទេរលោកសួនបវរពីអភិបាលខេត្តបន្ទាយមានជ័យឲ្យទៅបម្រើការងារនៅក្រសួងមហាផ្ទៃដើម្បីទទួលភារកិច្ចថ្មីលោកក៏បានស្នើឲ្យតែងតាំងលោកអ៊ុំរិត្រីជាអភិបាលរងឡើងកាន់តំណែងអភិបាលខេត្តនេះវិញក្នុងលិខិតរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនមិនបានបញ្ជាក់ថាលោកសួនបវរមានកំហុសអ្វីនោះទីដោយគ្រាន់តែអាងថាការផ្លាស់ប្ដូរនេះដើម្បីជាឱកាសការងារប្ដូរភារកិច្ចថ្មីបាទលោកអ្នកនាងជាទីមេត្រីកម្មវិធីផ្សាយរបស់ VOD នៅពេលនេះចប់តែប៉ុណ្ណេះគណៈនេះខ្ញុំបាទញឹមសុខននិងសហការីផ្សាយសូមអរគុណនិងសូមជម្រាបលា